12 8 97 21 12 8 97 21ដីឡមហាព្រំ4ចាកំរងយ៉ា81តាឋានតាមបណ្ដោយផ្លូវលេខ51ចាទីតាំងគឺល្អខប់ខប់ហ្មងប្រិមត្តរបស់យើងណាទិញតុកសម្រាប់លក់ក៏បានទិញសម្រាប់សាងសង់ផ្ទះក៏បានដែរចាប្រិមត្តដែរគាត់ឥឡូវនេះខាងក្រុមហ៊ុនគេមានផ្ដល់ជូននៅកម្មវិធីពិសេសចាអតិជនដែរគាត់ទិញដីនៅជុំវិញតំបន់រមីឋានចាទិញឲ្យបង់រំលោះ20ឬ40%នៃតម្លៃដីទៅនឹងទទួលបានការថែមជូននៅទូទួឬទទួលតកមួយគ្រឿងភ្លាមភ្លាមពីខាងក្រុមហ៊ុនព័ត៌មានបន្ថែមតាក់តង081 990 999ហើយនឹងអរគុណទៅកាន់មន្ត្រីពេទ្យចរិយភ្នំពេញចាប្រិមិត្តឮសលេងឯតាឮឯតាចាអ្នកឮឯតាចាមន្ត្រីពេទ្យចរិយភ្នំពេញដែលមានទីតាំងច្រឡំទីតាំងល្អទេអូយតែទីតាំងល្អរបស់គេមែនប្រិមិត្តណាផ្លូវចូលឡងប្រព័ន្ធណានៃចាហើយនិយាយពីថាបរិវេណរបស់ពេទ្យសត្វសួនសត្វតាដើមឈើនិយាយទៅស្រស់ស្រាយហ្មងអញ្ចឹងលោកអ្នកអញ្ជើញទៅដល់ទីតាំងនេះផ្ទាល់នៅតាមបណ្ដោយផ្លូវជាលេខ1ភូមិតង្កៃសង្កាត់នៃរតខណ្ឌច្បារប៉ារីតនីភ្នំពេញតាក់តង071 856 77និងអរគុណទៅកាន់មេតហ្វូនមានអេបថ្មីឈ្មោះថាម៉ូចាអេបប្រិមិត្តបើយើងដោនឡូតដាក់នៅក្នុងទូរស័ព្ទដៃទៅនឹងទទួលបានកម្មវិធីកំសាន្តច្រើនចាំមានទាំងជំនាញមានទាំងខ្សែភាពយន្តបែបល្បីៗផងដែរប៉ុមានលំអិតសូមឲ្យតែកាន់1777 Medphone កាន់តែជិតស្និទ្ធសូមប្រិមិត្តជួយអុចអីបន្តិចមកដើម្បីនឹកឃើញកាដែរខាងខាងខាងចូលខាងឆ្លើណានេះពីខាងខាងប្រពុអូម៉ានីដែលគាត់ថាការនឹងថៃជួយប៉ុលពតវាយតតលនឹងកងទ័ពរបស់រដ្ឋកម្ពុជាចាប់ពីខាងបងលោកពូសវណ្ណឌីម៉ៅចំនួន7មករាគឺប្រទេសអាហ្វហ្គានីស្ថានចាអាហ្វហ្គានីស្ថានចាដែរសូវៀតវាចូលរំដោះដែរបន្ទាប់មកសូវៀតដកថយវិញចាហើយពីខាងលពូអង្គាអរទេសចាពួកខ្ញុំជាតបវាយផ្ការិចនៅខេត្តកំពង់ចាមជាមួយនឹងអែលគាត់នឹងទីណាចាយ៉ាងអត់ដឹងហុយឈ្មោះគាត់បុនរ័ត្នគង់ហើយក៏រ៉ាអញ្ចឹងអរទេសចាអីយ៉ាចាអញ្ចឹងបានរឿងអីក៏និយាយអីគាត់ដឹងអត់គាត់ដឹងគាត់ដឹងលោកគ្រូអត់ព្រមចូលមកជួយ ABC មកគួយជំនួសចាអេចាអស់អស់ហើយអស់ហើយគួរក្បាលអើលួយអស់ហើយនឹកអត់ឃើញអង្គអរទេសនិយាយការប្រអត់ស្គាល់សោះអត់ស្គាល់សោះចា៎អរគុណអ្នកសុំទៅប្រិមត្តបើយើងបន្តទៀតពីខាងបងឈ្មោះថាស្មីស្មីក៏ដាក់ថាការនោះខ្ញុំបានហូបសាច់កំប៉ុងធ្វើពីសាច់ប៉ប៉ែដែលឧបត្ថម្ភពីសូវៀតក៏ថាឆ្ងាញ់ណាស់ការនឹងវាអីក៏ឆ្ងាញ់ដែរចាំយើងនេះហ៎វាខ្វះអាហារមនុស្សយើងខ្មែរវាខ្វះវាខ្វះសាច់ជាតិអាហារចឹងដាក់អីទៅក៏ឆ្ងាញ់ដែរចាប់ពីខាងលពូអង្គញ៉ៅរតេះក៏គាត់ខមមិនទៀតណាលោកគ្រូក៏ថាចែកសង្គ្រាមចិនវាយួនមានឈ្មោះថាជំនោខរដូវអូចាឈ្មោះជំនោខរដូវចិនវាយួន27ថ្ងៃមែនអង្គញ៉ៅរតេះតែយាយចាំតួលេខបានឬខុសបោះបត់មិនមកគាត់ចាលោកគ្រូពីបងអរ៉ូបឺតឥឡូវហ្នឹងសភាអេរ៉ាក់បោះឆ្នោតឲ្យបណ្ដេញកងទ័ពអាមេរិកចេញពីប្រទេសអេរ៉ាក់ទាំងអស់អូយគួរឲ្យខ្លាចមនុស្សរាប់លានលានអ្នកចេញមកព្រះហើយម្នាក់ម្នាក់ចោះឈ្មោះធ្វើអ្នកភ្លីជីបហ្នឹងអ្នកច្បាំងឯងមែនអ្នកច្បាំងឯងអ្នកប្រកបខ្វាត់បែក20000អ្នកមកប្រកាសមួយថ្ងៃមានមនុស្ស20000អ្នកចោះឈ្មោះសុកចិត្តហើយសុំប្រកាសបន្តិចណាដែលថាមានព័ត៌មានថា80លានសម្រាប់អាត្រាំហ្នឹងណាអត់មានអត់មានទេចាក៏បោះមកក្នុងក្រុមហើយប្រហែលអត់មានទេចាប់ពេលគេចោះផ្សាយខ្ញុំឃើញមានអ្នកពិគ្រោះស្ថានភាពរបស់អ៊ីរ៉ង់ម្នាក់គេប្រាប់របស់អ៊ីរ៉ង់ម្នាក់គេប្រាប់ថាគាត់ថាយើងឲ្យម្នាក់អាមេរិកបាន80លានដែរដើម្បីបដិកម្មអាត្រាំហ្នឹងនោះអត់រាប់ពិភពលោកទៀតបើរាប់ពិភពលោកជាអពិភពលោកហ្នឹង1600លានដុល្លារណាដែលចង់ទៅជួលកបាក់វាហើយវាស្រាប់តែបើមានស្រុកខ្មែរយកមកចេញជារឿងថាអារ៉ង់នឹងឲ្យរង្វាន់80លានដើម្បីបដិកម្មកបាក់អាត្រាំអីអស់ហ្នឹងចាហើយអ្នកជឿបាក់ហើយមានអាចទៅមើលអាពួកធំ AP Washington Post មើលអាធំធំមានអត់វាអត់មានទេអានឹងហើយគឺបណ្ដាញ Facebook នោះណ៎តោះទៀតបងចាលោកគ្រូពីខាងមកស្មីស្មីផេកគាត់ថាលោកគ្រូជួយគិតផងតើត្រូវធ្វើដូចម្ដេចដើម្បីឲ្យអាមេរិកបាត់មុខពី G7 ឲ្យប្រជាជនយល់ផង G7 អា G7 ហ្នឹងគេបាត់មុខពី G7 អាមេរិកមិនបាត់អាវាមាន G7 ហើយមិន G7 ហើយ G20 មិន G7 ឯពួកអង់គ្លូអាមេរិកានោះមកតោះទៀត
ចាពីខាងខ្មែរវត្តថៃវៀតណាមគេចង់ឲ្យខ្មែរងប់អស់កាន់តែគឺអរគុណពុំបានដែលធម្មលឹកដែលចែកចង់និយាយប្រាប់ថាយុគនឹងចំនួននឹងចិនវៀតបាទចិនសត្រូវមួយវៀតណាមចាអាហេតុផលដែលចិនសត្រូវមួយវៀតណាមនឹងឲ្យចិនដែលទៅតោងអាមេរិកវិញណាចាដើម្បីកែចាក្នុងខណៈពេលដែលខ្មែរយើងតោងចិនថៃតោងអាមេរិកយុគនឹងនៅមានវៀតណាមដែលគៀកយើងគេចូលមកមិនជួយរំដោះទេកុំច្រឡំណាវាមានអីដោះដូរវាមានអីដោះដូរហើយរឹបយកទាំងប្រទេសហ្មងដូចចិនរឹបយកអាដៃឡៃឡាម៉ាអាទីបេអញ្ចឹងចាចិនតោងអាមេរិកថៃតោងអាមេរិកឡាវតោងអាមេរិកតិចទៀតតោងអាមេរិកបាទវៀតណាមតោងអាមេរិកឡាវត្រូវតោងអាមេរិកព្រោះឡាវនឹងកតុយរបស់វៀតណាមហ្នឹងឯងមានតែខ្មែរយើងរឹងក្បាលតោងចិនហើយនៅដាក់គេទៀតអានឹងបានកូនខ្លាអានឹងដែលគ្រោះថ្នាក់ដែលចាយប្រាប់ថាស្រុកខ្មែរយើងព្យួរលើខ្សែអំបោះដាច់កាលយើងអត់ដឹងទេប៉ុន្តែបើអត់មានអ្នកចាក់រុកសុកស្រួលអត់មានអ្នកចាក់រុកពីក្រៅប្រទេសទាំងអ្នកព្យាក្រិតទាំងអ្នកដែលប្រកាប់មុខទៅមកខាងទៀតបើអត់មានពីក្រមនឹងពីក្រមពិចារណាបន្តិចផងទៅជាពិសេសក្រមដែលមែនក្រមឯម្នាក់ដែលជាព្យាក្រិតនេះបាញ់រះខ្ទេចបើចាក់រោគវាធ្វើឲ្យវារលុងដល់វារលុងយើងនៅជុំវិញសិទ្ធិសត្រូវទាំងអស់គេមិនចូលបានងាយអានឹងទៅហើយតែបើសិនថាយើងទូទាំងប្រទេសយើង10លាននាក់នឹងចាប់ដៃគ្នាបិទប្រកាសសាមគ្គីគ្នាបិទប្រកាសដូចនយោបាយរបស់ឈ្នះដែលលើកគឹមសកាបៃបំបាក់អាកូនចៅខ្លួនឯងនេះពីម្សិលមួយថ្ងៃនេះនឹងគឺនយោបាយទេចាទីនសត្រូវមកធ្វើជាមិត្តនឹងឯងយល់ទេយល់បើមានអានយោបាយនឹងឲ្យពួកយើងទាំងអស់គ្នាដែលជាស្រឡាញ់ប្រទេសជាតិពិតប្រាកដមែនតែនចៃថាយើងអត់មានអីធ្វើរកស៊ីធ្វើការសំលុយទៅចាសង្គ្រាមលោកកើតថ្ងៃណាយើងអត់ដឹងទេបញ្ហាអានុយក្លេអ៊ែរបើវាផ្ទុះតាមក្របរវាងអរ៉ង់ហើយនឹងអ៊ីស្រាអែលម្នាក់ម្នាក់មាន2 300គ្រាប់រំលាយពិភពលោកបានច្រើន10ដងបើបើដាក់មកគ្រាប់2គ្រាប់មកហ្នឹងគឺវាហៀចូលក្នុងទឹកសមុទ្រតែមិនមែនមកដល់ស្រុកខ្មែរណាចាវាមកណាវានៅឆ្ងាយតែកុំភ្លេចថាអាសត្វសមុទ្រអស់ហ្នឹងត្រីអីអស់ហ្នឹងណាបាយដែរវាស៊ីអាហ្នឹងយើងស៊ីត្រីហើយយើងស៊ីត្រីវាស៊ីអាត្រីវាស៊ីហ្នឹងយើងស៊ីត្រីចាដូចថ្ងៃយើងស៊ីអាត្រីអាកពឹសធម្មជាតិរបស់ថ្ងៃហ្នឹងកពឹសគីមីណាកុំច្រឡប់ណាកពឹសស៊ីស្បោងអើកពឹសស៊ីស្បោងហ្នឹងហើយយើងអូបោះគីមីមែនគីមីទេវារស់នៅរបស់វាបានណាអានេះវេទនាថ្ងៃចៃកំងត្រីពីថៃផងពីវៀតណាមផងថ្ងៃនិយាយមែនតើណាគឺសំខាន់រឿងហូបចុកព្រោះចង់រស់នៅបានវែងជាងហ្នឹងហើយញ៉ាំសន្ធិសុខផ្លែនេះហើយថៃសមុទ្រនឹងចាយស្គាល់ម្ចាស់ទូកទៀតតែណែនទៅចាប់មកពីណាចាប់មកសមុទ្ររយៈអត់ស៊ីទៀតសុកចិត្តយកអាត្រីសមុទ្រជ្រៅឲ្យយកមកដាក់ទូកទៅកោរាប់ខែក្លឹងស្អុយខ្លះអីខ្លះចេះតែទ្រាំញាត់ទៅតែមកស៊ីអាត្រីយវ៉ាទលេមេកងសិតតែអាចយួននេះអុយជួយមកច្រឡំមាត់ឡើយគេស្រង់ខ្លះសុំតោះអូនមនិតសុំតោះប៉ះពាល់មនិតធ្ងន់ណាប៉ះពាល់មនិតធ្ងន់ណាចាមានអីតែខ្ញុំសង្កេតខ្មែរអូក៏បានដែរប្រិមិត្តតោះចាសុំប្រិមិត្តបបអីអានេះបើមិនចាលកោពីបងកាលីនសួងសម្បត្តិនរៈកច្ឆាអចាអរុស៊ីត្រៀមមីស៊ីហើយហើយលោកគ្រូមកត្រៀមមីរុស៊ីអចាលកោអូគេចេះតែត្រៀមយ៉ាងទៅតែអត់ទេណាអត់ធានទេធ្វើតែគេផ្អើលអត់ធានទេអត់ទេមិនធ្វើឲ្យគេផ្អើលទេវាធ្វើតែកំរាមអាមេរិកដែរយល់ទេបើកាលណាហ៊ានអញក៏ហ៊ានដែរតែដល់ទីបញ្ចប់ទៅមិនជឿថារុស៊ីហ៊ានព្រោះរុស្ស៊ីវាណូលឺនឹងទៅទៀតវាអត់ប្រើទេវាអត់ប្រើខ្លួនវាទៅប្រឡូកឲ្យប្រឡាក់ទេតែវាប្រើរ៉ង់ប្រើរ៉ាក់ប្រើអារ៉ាប់នឹងទាំងមូលនឹងឯងដែលមានអាសាអ៊ូឌីអារ៉ាប៊ីអឺហើយនឹងអឺពីប្រទេសអ៊ីស្រាអែលដែលសំខាន់ណាតែក្រៅមិននឹងសិតតែខាង
អារ៉ាប់ទាំងអស់នេះសាឡាមហ៊ូសេនបោះចាលោកគ្រូពីខាងបង Thinker Day Pro ដែលគាត់បានខមមិនថាច្រិញចុយម្រាយគាត់ស្ដាប់តិចអញក៏ជិញលូនណៃដែរអញជិញលូនណៃអញចង់ឈប់ដែរគាត់ថាច្រិញចុយម្រាយពិតជាចោលមិនសៀតមែនដូនតាខ្លួនឯងអសមត្ថភាពការពារទឹកដីមិនបានបែរជាមានគំនិតអាត្មានិយមប្រកាន់ជាសាសអញខ្មាស់គេណាស់អើយម្ដងទៀតវិញម្ដងទៀតណានេះពីថាអញសមត្ថកិច្ចអញមិនញឹងមែនទេគាត់ថាមែនទេអស់ម្ដងទៀតបាទមកច្រិញចុយម្រាយប៉ិតជាចាំវិញតាមដល់នេះអាចជួយមកឲ្យលឺតិចមកសាងនេះមកសាងពីតិចមកអាច្រិញចុយម្រាយអូខេចាប៉ិតជាចាំមកសៀតមែនដូនតាខ្លួនឯងអសមត្ថភាពការពារទឹកដីមិនបានបែរជាមានគំនិតចោមអឺមានគំនិតអាត្មានិយមប្រកាន់ជាសាក់អញខ្មាស់គេណាស់ហើយមួយនេះហៅពួកយើងគូក្បាលអត់អត់ប្រកែណាចាបើបងប្អូនមកទលាយពេកយើងវាចាប់អត់បានអើពួកឯងតើបានមានន័យថាមិនជួយប្រាប់ទេចូលមកម្ដងទៀតមកប្រមាចូលមកម្ដងទៀតមកហើយកុំភ្លេចពាក្យជួយម្ដាយដាក់ចូលមកផងមកចាជួយម្ដាយស្អាតដល់កតើដល់តាអរគុណមេចាហើយវាជួយម្ដាយវាងាកមើលមុខអញអត់ទេហើយអត់ដឹងនេះអាមានណាគូណាហ៊ានលើពុលខ្លោងពុលពុលមកចាពីខាងបងប្រិមមិនបិទទេនិយាយទេពីខាងបងប៊ុននេះខ្ញុំមកលោកគ្រូអត់បានចង់បបៃនៅខ້ອຍនៅខ້ອຍជួខ້ອຍមកចាអឺសិសាមែនអីចាំមើលចុយម្ដាយអត់ដឹងខ្លួនឯងចាមិនចុយម្ដាយអឺអត់ទេលោកគ្រូខ្ញុំមិនអាននេះមកខាយគ្រូមិនមែនមកចាពីខាងបងប៊ុននេះសៀមប្រកល់ដីឲ្យខ្មែរក្រហមជាជំរកបន្តសង្គ្រាមនិងបំផ្លាញប្រជាខ្មែរហ្នឹងហ្នឹងតិចអស់ពេចពេចបបៃលិនទៀតមកចាអានេះសុំពីខាងប្រិមមិនយើងបងឈ្មោះថាម៉ៅបូរ៉ាសហភាពសូវៀតនៅពីក្រោយនៅពីក្រោយនឹងប៉ារ៉ាសូវីហៅអឺរ៉ុបខាងកើតជួយសម្ភារៈសឹកអាហាចាអាហាអាហាចាពីខាងបងស្រាញ់ប្រពន្ធចាដែលគាត់ដាក់ថាវៀតណាមអានឹងបោកឯងអាមាននាងចាអ្នកណាប្រពន្ធណាម្នាក់នឹងវាបោកឯងអញ្ចឹងតែសំខាន់គឺចេះលឿងលោកប្រពន្ធអស់លួយអូលួយអូអូនបងសុំតូខំឲ្យកឯងនៅទៅទុនលោកហ្នឹងហើយចាអានឹងឈ្នះចុយមកឈ្នះជាងសូវៀតទេចានេះប្រយុទ្ធ100ដងឆ្នាំ100ដងគ្រូចាឥឡូវអានឈ្មោះគាត់ហៅអានតិចទៅចាវៀតណាមអត់ល្អទេការសង្គ្រាមប៉ុលពតបានយកខ្មែរក្រហមតទល់នឹងប៉ុលពតស្លាប់ខ្មែរក្រោមអស់ជាច្រើនអ្នកដល់ពេលដឹងគុណបានតយួនណែអូខាងនឹងគេយកខ្មែរកម្ពុជាក្រោមយកមកវាយអូអើពួកគេហ្នឹងឯងបើបញ្ញោពួកហ្នឹងមកវាមាន spirit ណាមកវាយយល់ទេចាអាប្រលឹងវិញ្ញាណណាយើងខ្មែរកម្ពុជាក្រោមវៀតណាមដែលជាខ្មែរកម្ពុជាក្រោមហ្នឹងចូលមកវាយចាំពួកនឹងគេបៃដោយបលឹងវិញ្ញាណគេត្រូវតកាពីខ្មែរប៉ុន្តែអាម្ចាស់ប្រទេសវៀតណាមវាមិនបៃដើម្បីការពារបៃដើម្បីផខ្មែរទេខ្ញុំច្រឡំចាហ្នឹងហើយត្រូវដឹងឡើងនឹងខ្លះដែរណាចាអឺមកសម្រាប់ឲ្យគ្រូចាអរគុណប្រិមិត្តបងយើងសូមសម្រាប់ pleasant យើងជួបគ្នានៅវគ្គក្រោយជាបន្តទៀតនៅក្នុងកម្មវិធីចាឲ្យសល់ comment ប្រិមិត្តបងយើងខ្លះតែអត់អីវគ្គក្រោយអានជូនទាំងអស់ណាប្រិមិត្តបងយើងអ្នកដែលគាត់ត្រូវការកម្ងតេញបទផលអាចតាក់ទងមកកាន់លេខទូរស័ព្ទមណិតបានសេវាកម្មនឹងជូនដល់ទេហាត់កាត់ថ្លៃលេខទូរស័ព្ទមណិត092 92 23 24ចង់ដឹងរឿងគេ092 92 24 call center 070 200 300 070 200 300ទីពេទ្យចរៃភ្នំពេញមានក្រុមវេជ្ជបណ្ឌិតជំនាញការវៀតណាមឯកទេសខ្ពស់មកពីមន្ទីរពេទ្យចរៃហូជីមិញមន្ទីរពេទ្យហុងវឿងនិងមន្ទីរពេទ្យទីយូមន្ទីរពេទ្យកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721តើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មិញធ្មេញមានកំណកកំបោរឈាមតាមអញ្ចាញធ្មេញឈឺធ្មេញនិងរាគសីធ្មេញមានដែរឬទេបើសិនមកលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកធ្មេញមកជូឡាអាចជួយលោកអ្នកបានថាមកធ្មេញមកជូឡាជាអ្នកឯកទេសបំបត្តិខ្លួនមាត់ថាមកធ្មេញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភេមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រីធ្មេញឈាមតាមអញ្ចាញធ្មេញរាគសីធ្មេញឈឺធ្មេញធុំក្លិនមាត់និងធ្វើឲ្យធ្មេញសោកបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ012 81 66 71 070 85 50 80 097 98 93 733មានថ្នាំដុតធ្មេញមកជូឡានៅផ្ទះប្រៀបដូចជាមានតន្ត្រីម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកដីឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតា
ទាំងបារម្ភនៅស្ត្រីគ្រប់រូបតែងតែមានការបារម្ភតែមួយដូចគ្នាគឺសុខភាពកន្លែងសំខាន់របស់ខ្លួនតែពេលមាន say yes ស្អាតក្រអូបស្ទស្នាអារម្មណ៍ល្អព្រោះខ្ញុំជឿជាក់លើតាក់អនាម័យ say yes តាក់អនាម័យ say yes ប្រើបានទាំងបារម្ភនិងស្ត្រីបំបត្តិក្លិនបំបត្តិធ្លាក់សរមាស់ផ្សិតរលាកកំចាត់មេរោគអាចដោះក្លៀកឬក្រលៀនបានជួយបំបត្តិស្នាមខ្មៅជ្រាំទៀតផងគំនិតទំនងបោះដំលក់រាយនិងចូលជាសមាជិក CS 3789-11 កងហ្វូឡុងបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721